ថ្ងៃនេះធួកូរ៉េឲ្យអ្នកទាំងអស់គ្នាមើលខ្ញុំផ្លែតលបដើមតលបតលបមានផ្លែមានធ្វើកាយដើរនាំផ្លូវឲ្យអ្នកទាំងអស់គ្នាអបមើលផ្ទះប្រជាជនកូរ៉េគេមានផ្ទះបែបម៉េចគេរស់នៅបែបម៉េចជនក្រៃគេចិត្តរស់នៅផ្ទះបែបនេះដូចជាផ្ទះវីឡាស្កែត្រៀមផ្លែពេញដែរអ្នកទាំងគ្នាបានមើលវីដេអូខ្ញុំហើយសូមកុំភ្លេចជួយ like comment ហើយនិង subscribe channel YouTube ខ្ញុំមួយផងជួយ comment ជួយកែខោបូចាគេកំពុងតែសាងសង់ផ្ទះចាននៅនៅកូរ៉េគឺផ្ទះគេធ្វើវីឡាបែបរៀងបែបអញ្ចឹងផ្លែតលបហឹម
อย่านั่งกินมินเลยmasko tasuko nghe nóng sang ngày sọc bạc miệng lại thầm thầm mệt lắm ยอดนี่ชอจันแน Sampai jumpa di video selanjutnya. Wassalamualaikum warahmatullahi wabarakatuh. Jangan lupa like, share.